喂。<Bye. S 2> Mev sao sodsrei prime mat kla ha tiet dang chngai ta thmei dang cha admin thai ni vo tlap ma mdang tia rai hai admin nang ma somrai bantae nea reung phie robos <coughs> yeung tiet inchang hai hae nea tngok khnie kom plei chuay like share no subscribe ao admin mne muoy phang na chea piseh da ru kon dang phor na bai ban tam ton pe velia da admin cheing reung mdang mdang okay inchang alerni yeung chau ma sai reung robos yeung tai mdang tae ka pi chong phie mo na yeung ban dang hai tha chong won hai nang ha song nang ban chho nea tul mok khnie pontae pu ke am bang khoei khnia lae da sa tae me rot phleung rot kan lu pe re rot phleung no rot ok sae hai chong won nang a lai tae meur ta si អ្នកនៅម្បានចាប់អារម្មណ៍ជុំនឹងហេសុងទេអញ្ចឹងហើយมันបានឃើញគ្នាតរ៉ែនឹងចំណាយឯហូបបានថ្ងៃនេះវិញគេបានរត់មករស់ហេសុងតាមបារំដីសាតែពេលនេះហេសុងគេកំពុងតែប្រវ័ចចាត់ដៃព្រោះគេទៅតែបានដឹងថាខ្លួនឯងនឹងបានស្លាប់បាត់ទៅហើយគេຖາມតែបានសួរហូបបានទៀតថាតើយើងគឺជាអ្នកគេយើងគឺជាក្មោចមែនរួយហើយគេមិនអាចទទួលយកការបាត់ពីខ្លួនឯងបានឡើយគេក៏ស្រ័យឡើងបីអំពូលໃຫ້ដាច់ភ្លើងនៅម្ដុំនឹងអស់រលីងតែម្ដងណាកំឡាងរបស់ហេសុងនឹងណាខ្លាំងមែន ហើយនាងក៏បានបើកទូតកោយកទឹកផឹករួយហើយក៏សាប់តើបានឃើញណូតមួយហ្នឹងបាត់នៅលើតទឹកជីនជួឡេងយកស្កកកស៊ូតែញ៉ាំហើយហ្នឹងយកមកបាត់ជាប់អញ្ចឹងហ្មងឡើងសាហាវមែនតែននៅលើណូតហ្នឹងនាងបានសរសេរថាមេឯងសារភាពស្នេហាដាក់ឯងចឹងហើយចាប់គេឲ្យជាប់បើមិនអញ្ចឹងទេយ៉ាត់ងប់សតើកំរៀងពួកម៉ាក់អញ្ចឹងទៀតហើយចងវល់ណានាងក៏បានគិតច្បាស់នៅក្នុងចិត្តដែររឿងក៏បានកាត់មកទៅព្រឹកតែម្ដងយកបានឃើញចងវល់ហ្នឹងគេលក់នៅ ກະណះគេញ៉ាំលើកະដាស់បាត់ស្កល់កាគូនឹងឯងអញ្ចឹងហើយបាត់មើលអីມັນឃើញនោះហើយពេលហ្នឹងហ្នឹងសយហ្មងណាដោយសារតែសក់របស់នាងហ្នឹងជាប់ស្អិតជាមួយនឹងស្កល់កាគូនឹងបាត់ឯហ្នឹងប៉ុន្តែសំនាងដែរស្កល់កាគូហ្នឹងជាប់នៅសក់ខាងក្រមទេអញ្ចឹងហើយកាត់ធ្វើសក់សេះក៏បានចងវល់ហ្នឹងនាងក៏បានយកកាត្រៃមករៀបនឹងកាត់ខ្លួនឯងស្រាប់តែពេលហ្នឹងមានកាគូទ្វាផ្ទះហៅអញ្ចឹងហើយនៅຫຼັງភញាក់មានអីដៃសក់មកកណាត់បាត់អីម្ចាស់ផ្ទះ នៅកាត់ចេញម៉ូតស្អកចឹងបារោយខ្មាស់គេហ្មងនៅព្រឹកនេះដែរហូបបានបាននាំហេសុងនោះមកមើលភ្នៅខ្លួនឯងរួយហើយគេក៏បាននិយាយថាยายបស់ឯងណាស្លាប់3ឆ្នាំមុនហើយហើយយើងສົມទៅផងដែរមិនបានតាក់ទងជាមួយនឹងបងប្អូនឯងហេសុងវិញគេរៀបស្លត់ចាត់ដែរព្រោះអីបានមកឃើញភ្នៅខ្លួនឯងចឹងអ្ហ៎បន្ទាប់មកទៀតមកហូបបានក៏បាននាំហេសុងនោះមកកន្លែងមួយគេថាតាមគេដឹងកន្លែងហ្នឹងគឺប្អូនទី4របស់ហេសុងនោះធ្វើការខណៈពេលនឹងដែរពួកគេទាំងពីរនាក់ហ្នឹងក៏បានជួបជាមួយនឹងមនុស្សស្រីម្នាក់នាងក៏ជាពួកម៉ាក់ជំនឹងហេសុងដែរហើយដល់ពេលមកឃើញពួកម៉ាក់ស្រស់ បងតាំងថ្ងៃអញ្ចឹងណាមានអីសឡាក់មួយទៀតបាទតាំងយើងតាំងគេរៀងម្បាដែរមនុស្សស្លាប់យូរហើយស្ដាប់តែមកឃើញស្រស់ស្រស់អញ្ចឹងណាស្រាប់ពេលនេះដែរយើងមកឃើញបរិសចម្លៃម្នាក់ហ្នឹងក៏ប៉ុន្តែសម្លាំងមកហេះសងមើលទៅទឹកមុខរបស់គាត់ហ្នឹងដូចជាមិនសូវស្រស់សាបើតោះមកទៀតមកហោបាងបាននាំហេះសងហ្នឹងមកដូរកៅអៅចេញហើយបានបានមិនអាយសៀកបែរអាយសន្តានសើបានទៀតទេបោះមិនអញ្ចឹងទេជួបអ្នកដែលធ្លាប់ស្គាល់ហ្នឹងស្លាប់គ្រប់គ្នាហ្មងហើយរឿងក៏បានកាត់មកបង្ហាញ មើលមកណាថាទៅប៉ារីសអីណាឥឡូវមកវិញបាទហើយនិយាយអញ្ចឹងណាមេចុងភៅសង្ហាម្នាក់នេះគេមានឈ្មោះថាឆាមីនជុនរីអាយចុងវ៉ននៅណែវិញកំពុងតែចាក់ម្សៅទេប៉ុន្តែពេលដែលដល់ថាមានចូលហ្នឹងណារឿងតែនេះក៏បានរត់ទៅជួបគេយ៉ាងលឿនក្រោនតែបានជួបគេហើយនេះក៏បានសួរថាចាំអីដែលលោកនិយាយជាមួយខ្ញុំកាលពីយប់មិញអត់មីនជុនក៏បានតបថាចាំតើចុងវ៉នក៏បានសួរម្ដងទៀតលោកចောင်းមានន័យថាលោកហ្នឹងទៅប៉ារីសដោយសារតែខ្ញុំមែនមីនជ ពេលឱ្យលោកមកនិយាយជាមួយខ្ញុំហ្នឹងណាលោកមិនបានផឹកឯងមែនទេនាងសួរនាំមិនដឹងស្អីរឿងអស់ហ្នឹងរុយឱ្យនាងក៏បាននិយាយថាខ្ញុំចង់បច្ចាក់ជាមួយលោកហ្នឹងតែកលោកហ្នឹងបានមើងងាយខ្ញុំហីគេថាខ្ញុំហ្នឹងលងស្នេហ៍លោកមែនពេលដែលលោកនិយាយបែបនោះមកកាន់ខ្ញុំក៏មើងងាយខ្ញុំដោយសារតែលោកហ្នឹងឱ្យប្រាក់ខែមកខ្ញុំនោះលោកក៏ចង់មកលេងសើចជាមួយនឹងខ្ញុំឯសាបើមិនជិមានរឿងនេះកាក់ឡាងម្ដងទៀតខ្ញុំហ្នឹងនឹងលែងគោរពលោកទៀតហើយខ្ញុំពមិនមានអហើយកូនច ចាប់អារម្មណ៍ឡើយអញ្ចឹងហើយមានជូនក៏បានរើសយកកដាស់នោះនឹងយកមកមើលបន្តិចទៅហើយគេក៏បានដល់ថាពាក្យដែលចងវាន់បាននិយាយជាមួយគេមុននឹងហ្នឹងណាគឺមានតែសេរណូតទុកអីត្រឹមត្រូវរបស់គេមិនមែនចេះតែនិយាយនិយាយឲ្យតែរួយពីមាត់ឡើយដល់ពេលបានឃើញអញ្ចឹងទៅគេរៀងអស់សំណាយដែរយើងនាំគ្នាមកមើលហេសុងឯនេះវិញទីបងផតគេបានរកឃើញបងប្អូនទីបួនរបស់គេហើយបងរ៉ាម្នាក់នេះឯងគឺជាបងប្អូនទីបួនរបស់គេនោះហើយការងារគេរាល់ថ្ងៃហ្នឹងគឺដាវជាមួយនឹងពូបងត បងប្អូនទី4របស់គេហ្នឹងណាคล้ายទៅជាបែបនេះសោះព្រោះថាការនៅពី CMAKE ហ្នឹងគេឡើងខ្ជូតក៏អាចឆ្លងណាស់បន្ទាប់មកទៀតមកមេពីរនាក់នេះហាក់ក៏បានឲ្យបងប្អូនទី4ហ្នឹងណាទៅទីលុយពីចងវន់មកព្រោះអីចងវន់ហ្នឹងជាពាក់ពួកគេយូដែរអត់ຕ້ອງឃើញសងឡើយចំណាយឲ្យឲ្យសងឯនេះវិញគេបានតាមមករកខ្លែងបងប្អូនធ្វើការហើយយើងបានឃើញថាទេជារបស់គេហ្នឹងណាវ័យសាហាវមែនតែនតែម្ដងណាសលេងប្អូនហ្នឹងណានៅឡើងណានៃ ទៀតអញ្ចឹងហើយគេក៏បានបាក់ធ្វើមើលបន្តិចទៅចៃដនអីក៏បានឃើញពួកបងធំហ្នឹងវិយប្អូនទី4ដោយសារតែប្អូនទី4ហ្នឹងហាມັນយល់ព្រមទៅលុយបិចុងវងឡើយហើយពេលដែលបានឃើញអាការៈល្អបែបនេះប្អូនទី4ហ្នឹងក៏បានរត់ចេញទៅខាងក្រៅបាត់ទៅហើយហេសុងគេមករត់តាមប្អូនទី4គេឡើយគេក៏បានមកវិយមេមេពីអ្នកនេះតែម្ដងគេអាចតែគេមានកលាំងខ្លាំងងកុំចង់ជួជាមួយគេឯសាវិយធ្វើបាបអស់ចិត្តហើយគេក៏ចង់ដឹងថាព្រោះឯប្អូនទី សំពនបន្តិចវិញពេលនេះដែរនាងបានចេញមកទិញទឹកឲ្យក្រុមការងាររបស់នាងញ៉ាំដែរពេលនោះដែរមានចូលហ្នឹងក៏បានមកទីនេះដូចគ្នាហើយគេក៏បានឆ្លៀតនិយាយថាខ្ញុំគិតថានាងអាចនឹងក្តខុសខ្ញុំមកបានលេងសើចជាមួយនាងទេហើយខ្ញុំក៏បានញ៉ាយនាងចៅដែរខ្ញុំមកពិតជាចង់ឲ្យពួកយើងតាំងពីអ្នកហ្នឹងមានតំណែងតំណងល្អជាមួយគ្នាច ong វាន់លឺហើយក៏បាននិយាយថាខ្ញុំប្រាប់លោកមុនហ្នឹងឯតាขณะពេលនោះដែររបស់ដែរក្មងហ្នឹងក៏បានល្មមអញ្ចឹងហើយច ong វាន់ហ្នឹងក៏បានលះចេញទៅ នាងផေါងនាងឆោកៀងនៅខាងក្រៅហ្នឹងណាដោយសារតែមានសัตว์បាក់សៃមកក្បាលហ្នឹងទុំនៅលើក្បាលនាងហើយចងវនណានាងខ្លាចអាសัตว์បាក់សៃតូចតូចអញ្ចឹងតែម្ដងណាខ្លាចឡើងព្រឺរោមដល់ពេលដែលមានជូនបានដកសាក់នឹងចេញហើយនាងក៏បានអរគុណគេរួចហើយប្រងនឹងដើរចេញទៅវិញប៉ុន្តែមានជូនហ្នឹងស្រាប់តែជួយយួររួចហើយក៏បានឲ្យនាងហ្នឹងទៅវិញជាមួយនឹងគេទៅពេលដែលទៅដល់ក្នុងឡានហ្នឹងចងវនក៏បាននិយាយថាខ្ញុំគិតថាលោកធ្វើបែបនេះព្រោះតែលោកបានដឹង តើទៀតខ្ញុំមានបញ្ហានៅក្នុងការផឹកស្បាមណាស់មានជោណាស់ក៏នៅតែមិនខ្វល់ដែរហើយគេក៏បាននិយាយថាខ្ញុំចូលចិត្តមនុស្សដែលចេះផឹកជាមនុស្សដែលមិនចេះផឹកច ong វណាស់ក៏បានព្យាយាមនិយាយបន្តទៀតខ្ញុំអត់មានស្នាធ្នាប់ទេហើយក៏ឃើញទៀតហើយជីវិតខ្ញុំហ្នឹងពណ៌ពេញទៅដោយសំពីតខ្ញុំល្ងងណាស់ណាខ្ញុំអត់បានហ៊ានសួរជ្រើសជ្រះអីទេហើយខ្ញុំក៏មិនមែនស្ថិតនៅក្នុងគ្រួសារអ្នកមានដែរហើយអ្វីដែលសំខាន់ណាគឺខ្ញុំជាមនុស្សសយហ្មងណាមានរឿងល្អទេបើមិនជិះលោកមកប្រពន្ធជាមួយនឹងខ្ញុំនោះលឺសូប្រពន្ធនឹង លឺនាងនិយាយទាំងអស់នេះហើយនាងកាន់តែតេតៀងដល់ពេលអញ្ចឹងតើអស់ឯងនិយាយត្រឹមនឹងហ្មងណាសាច់រឿងក៏បានកើតបងឯងពីហេសុងបានតែដែរពេលនេះដែរគេកំពុងតែជីឡានក្រងហើយយើងក៏បានឃើញបរិយចំណាយម្នាក់នេះកំពុងតែជីឡានក្រងនឹងដែរបានបន្តិចមកគាត់ក៏បានមកនិយាយជាមួយនឹងហេសុងថាឯងទៅតើបតឡប់មកវិញថ្មីថ្មីនេះមែនអត់សំណួរតែគាត់សួរចេញមកຫຼັງចំណាយតែម្ដងណាណាហើយមើលទៅហាក់បីដូចជាគាត់នឹងបាននៅពីហេសុងច្រើនមែនតែនហើយហេសុងមិនទាន់ ហេសុងជីឡានក្រងហ្នឹងគឺគេមករອບតេរបស់ចង្វន់ហ្នឹងឯងឥឡូវហ្នឹងគេបានរកឃើញហើយប៉ុន្តែពេលដែលមកដល់ហ្នឹងមិនបានឃើញមនុស្សនៅឡើយដោយនេះហើយគេក៏បាននៅអង្គុយចាំតោះតែមានកងងឹតតែម្ដងហើយបានមកសតោះមកយើងក៏បានឃើញឡានខ្មៅមួយហ្នឹងជីមកម្ដុំហ្នឹងគឺថាមេបងធំ២នាក់នេះបានមកសងសឹកទៅលើហេសុងហ្នឹងឯងគាត់បានជួលកូនចៅ២បីនាក់ហ្នឹងមកវាហេសុងតែម្ដងហើយពេលហ្នឹងឈ្ងល់ដែរហេសុងហ្នឹងអត់មានតតដែរវិញសោះរ ប៉ុន្តែសម្រាប់តាមេចុងភៅរងម្នាក់នេះឲ្យចុងវ៉នហ្នឹងណានៅជួសំអាតហុយហើយក៏មើលទៅដាក់បន្លាយបកាយស្រួលបួសសិនទៅដល់ម៉ោងទៅទេហើយនៅជ្រៀបព្រាគ្នាឯតួតែបានតែម្ដងមើលទៅដូចអប់គ្នាតាមពីណាពីណីមកមិនទេបានបន្តិចមកជីនជូក៏បានវីដេអូខលមកចុងវ៉នបន្តិចលុបពេលដែលបានឃើញសាក់សេះរបស់ចុងវ៉នហើយនាងរៀងចង់ភញដែរប៉ុន្តែមើលទៅរៀងខឈូតម្យ៉ាងដែរអ ን តារីអាយមេចុងភៅរងឯនេះវិញបានមកជួបជាមួយនឹងមានជុនប ជាមិនចង់ឲ្យចងព័ន្ធហ្នឹងឡាងតំណែងសោះតែគណៈពេលហ្នឹងដែរពួកគេតាំងពីអ្នកហ្នឹងក៏បានឃើញតាមកាមេរ៉ាសវត្ថិភាពឃើញចងព័ន្ធហ្នឹងបច្ចេកសកម្មភាពឡើងដោយមនុស្សឈួនអញ្ចឹងតាមប៉ារះគ្នាកំពុងតែធ្វើកាយវិការឲ្យជីនជូមើហ្នឹងណាជីនជូប្រាប់ឲ្យចងព័ន្ធហ្នឹងរងមាំឲ្យខ្លះហានឡើងតោះតែធ្វើអញ្ចឹងមិនពេលតែគេមកទិលលុយម្ដងម្ដងហ្នឹងគេរៀងខ្លាចហើយចងព័ន្ធវិញហ្នឹងអ្នកមានខ្វល់ទេនៅបច្ចេកសកម្មភាពនៅហ្នឹងនាងព្រលែងថានៅហ្នឹងមានកាមេរ៉ា មែនតែនហើយបើតែនាងបានមកដល់មុខផ្ទះហើយនាងបានឃើញបរាម្នាក់ហ្នឹងកំពុងតែដួលសន្លប់នៅមុខហ្នឹងអញ្ចឹងហើយនាងក៏បានដើរទៅមើលចិត្តបន្តិចទៅគ្រាន់តែដើរមកដល់ចំពីមុខប៉ុនលឺភ្លើហ្នឹងក៏បានភ្លឺមកតែម្ដងនាងបានឃើញថាម្នាក់ហ្នឹងគឺជាហេសុងឲ្យច្បាស់កន្លែងតែម្ដងណាអញ្ចឹងហើយនាងពិតជាភញផ្អើខ្លាំងណាស់ប៉ុន្តែទោះបីជាយ៉ាងនេះក៏នាងត្រូវតែជួយគេសិនដើរនាងហ្នឹងបានគ្រៀគេហ្នឹងចូលមកក្នុងផ្ទះតតែរួយតែម្ដងពេល នាងក៏បានទូរស័ព្ទទៅប៉ែសង្គ្រោះបន្តដែរស្រាប់ពេលនោះដែរហេសុងនោះក៏បានហៅឈ្មោះរបស់នាងថាចុងវ៉នគ្រាន់តែបានលឺបែបនេះនាងភញាក់ឡើងធ្លាក់ទូរស័ព្ទពីដៃនាងកាន់តែមានអារម្មណ៍ថាវល់វល់ខ្លាំងមែនតើណៃដូចនេះហើយនាងក៏បានលើកទូរស័ព្ទមកវិញហើយក៏បានប្រាប់ថានាងតេច្រឡំដៃអីអញ្ចឹងហ្នឹងណាបន្តមកនាងក៏បានសម្រេចចិត្តលាងរបូឲ្យដល់លៀបធ្នាមអីគេសិនអញ្ចឹងទៅខ្សែរឿងក៏បានលែងថយក្រោយយងឃើញបានតិចនៅព្រឹកបន្ទាប់ ងវនហ្នឹងនាងបានរត់ទៅផ្ទះពូជាងធေါ်ទាំងផ្លៀងធ្លាក់តែម្ដងដើម្បីតែយករូបថតញញឹមហ្នឹងមកដោជំនួសវិញហើយនាងក៏បានសួរលោកយាយដែរថាតើដាក់រូបហ្នឹងវិញបានអត់ម្នាក់ម្នាក់គ្រាន់តែបានឃើញរូបថតរបស់ហេសុងញញឹមអញ្ចឹងហើយពួកគេហ្នឹងក៏ណោមគ្នាយំខ្លាំងខ្លាំងភាសាទៀតបារាយមិនថាសមាជិកក្រុមសាររបស់ហេសុងទេស្របតែ best friend របស់ហេសុងហ្នឹងក៏ណោមគ្នាយំដែរនៅបច្ចុប្បន្ននេះវិញគឺពេលប្រកាយហើយយើងឃើញថាហេសុងហ្នឹងមិនទាន់ងើ គាត់ទៅជួបពេតទៅនាងຕົកណូតនឹងនៅលើຕົករួយហើយនាងក៏បានចេញទៅធ្វើការហើយមុននឹងចូលទៅកន្លែងធ្វើការហ្នឹងនាងឈានមកជួបជីនជូបន្តិចសិនមករយៈហ្នឹងនាងមានអារម្មណ៍ថាដូចមិនសូវស្រួលនៅក្នុងខ្លួនសោះតែម្ដងជួបរឿងផ្ល ্লাই ផ្លែកបានបន្តិចមកហៅបានក៏បានទូរស័ព្ទមកជីនជូដល់គេហ្នឹងបានប្រាប់ជីនជូថាហេសុងទៅត្រឡប់មកវិញហើយយើងបាននិយាយជាមួយគេហើយបានញ៉ាំមីជាមួយគេទៀតពួកយើងក៏តែមកជុំគ្នាបន្តិចទៅហើយជីនជូអាយណោម ទៅតែបានជួបជាមួយនឹងចងវរនៅពេលហ្នឹងឯងដោយសារតែចងវរហ្នឹងអាចបាក់ផ្នែកតំណងជាមួយនឹងពួកគេរៀងយូរដែរហើយយើងក៏លើកតែមកឲ្យសងបន្តិចវិញពេលនេះដែរគេបាននាំខ្លួនមកវិញហើយរួយហើយគេក៏បានឃើញនៅតែចងវរបានទៅໃສឲ្យគេនោះហើយគេបានតวนបានដឹងថាផ្ទះនេះគឺជាផ្ទះរបស់ចងវរឡើយរួយហើយគេក៏បានងើបទៅរកទឹកផឹកបន្តិចទៅបន្ទាប់ពីផឹកទឹកអស់ហើយគេទៅតែចាប់អារម្មណ៍ទៅលើរុកធរដែលបត់នៅលើទូតកកនោះដែលរុកធរហ្នឹងគឺជារុកធររបស់ចងវ តាមអ្នកនេះវិញហូបបានគេបានបរហាគេឲ្យរៀនហើយនៅផ្លាកឈ្មោះរបស់ហេសុងនោះតែឲ្យគ្នាគ្នារបស់គេមើលគេមិនតែចេះតែនិយាយតែ bmod ទេណាហើយគេក៏បានសម័យដែរគេមានផោះតាំងមកបច្ចៈធំទៅអញ្ចឹងហើយតែហ៊ុនក៏បានសុររហេសុងចង់ដឹងថាឥឡូវហ្នឹងគេនៅណាប៉ុន្តែហូបបានហ្នឹងមិនបានដឹងថាគេនៅណាឡើយហើយគេក៏បាននិយាយបច្ចៈថាយើងអាចដឹងថាគេនឹងទៅរកណាគេបតបឡើយហើយបើសិនជាហេសុងបានទៅលេងពួកឯងមែនពួកឯងត្រូវតែចាប់គេឲ្យជាប់កុំឲ្យគេទៅ នាងអត់ព្រមប្រែថាឃើញហេសុងណាទៅផ្ទះរបស់នាងអីឯណារត់ចេញមកយ៉ាងលឿនតែម្ដងហើយពេលដែលមកដល់ផ្ទះហ្នឹងហាស្អាបតាបានមនុស្សបានរនៅក្នុងកលៀកណាហ្នឹងក៏មិនឃើញដែរដោយនេះហើយនាងក៏បានមកអង្គុយទាំងខកចិត្តប៉ុន្តែមានណាហេសុងហ្នឹងហាគេចូលបំតុបតักษសាដល់ពេលគេដាចេញមកវិញពួកគេទាំងពីរនាក់ហ្នឹងក៏បានជួបគ្នាហើយក៏ស្គាល់គ្នានៅពេលនេះឯងហេសុងហាគេសប្បាយចិត្តណាស់ដែលបានជួបជាមួយនឹងចងវ៉នចំណាយឯចងវ៉នវិញណាន រួយហើយគេក៏ញញឹមឡើងពព្រាយគេថែមតែនិយាយទៀតថាខ្ញុំត្រឡប់មកវិញហើយហើយខ្ញុំក៏មិនដឹងថាខ្ញុំមកតាមរបៀបណាដែរហើយចុងព័ន្ធណែនេះវិញនាងទៀតតែចាប់អារម្មណ៍ថារបបនៅលើមុខហេសងតាមប្រមាហ្នឹងហាក់តែបាត់អស់រលីងស្របពេលនឹងដែរអីម្ចាស់ផ្ទះហ្នឹងក៏បានមករកឃើញចុងព័ន្ធល្មមដោយសារតែទ្វារបើកចំហដល់ពេលតែបានឃើញហេសងនៅនឹងដែរក៏ក៏សួរទៅតែហេសងហ្នឹងគឺជានារីគេចុងព័ន្ធក៏បានប្រាប់ថាហេសងហ្នឹងគឺជាប្អូនចរ៉ុនមួយរបស់នាង ចាំផ្ទះហ្នឹងហ្នឹងក៏មិនបានខ្វល់ច្រើនដែរគាត់ក៏ចាប់ផ្ដើមទៀលលុយទៀតហៃហើយពេលហ្នឹងគាត់ទេសនាឡើងញាក់មွတ်តែម្ដងណាចងវងហ្នឹងក៏បានសូមពេបន្តែកឥទ្ធិពលក្រោយហ្នឹងតែសងហៃហើយឥទ្ធិពលរបស់នាងហ្នឹងឡើង3ខែណាអីម្ចាស់ផ្ទះហ្នឹងក៏សម្រេចចិត្តទៅពេលឲ្យមកអាទិត្យទៀតចாហើយថ្ងៃនេះដែរចងវងហ្នឹងគេមានអារម្មណ៍ទៅធ្វើការទេរឿងរ៉ាវដែរការឡើងចំពោះនាងហ្នឹងហៃវាហាក់ដូចជាបន្តអន្តរបន្តពេអញ្ចឹងហើយនាងមកអង្គុយ ពេលដែលមកដល់ឃើញថាມັນអីអញ្ចឹងគេក៏សប្បាយចិត្តដែរចောင်းព័ន្ធវិញហ្នឹងគេក៏បានសំតោះដែរដែលມັນបានទៅធ្វើការឲ្យម្បានទូរស័ព្ទ5ហើយនាងក៏បានសំតែមានជូនហ្នឹងចាត់ទុកនាងដោយការពីមុនទៅចាត់ទុកនាងជាជំនួយការម្នាក់នៅក្នុងចង្វានបាយមានជូនលឺហើយគេក៏បានងក់ក្បាលយល់ព្រមទៅគណៈពេលហ្នឹងដែរហេសងហ្នឹងបានមកពីទាំងក៉ារ៉េវិញហើយរួចហើយគេក៏បានឃើញថាពីរនាក់ហ្នឹងដូចជាស្និទ្ធស្នាលគ្នាផ្លែអ៊ីចឹងហើយគេមិនបានចូលទៅរំខានឡើយគេនៅចាំតរត លឿយអរលេងបន្តមកទៀតមកហេសុងក៏បានរំលឹករឿងការ២ឆ្នាំមុនគេមានអារម្មណ៍ថាដូចជាមិនសមម្ល៉េះចឹងសម្រាប់គេហើយហេសុងហ្នឹងបាននិយាយថាយើងខំតរើករបស់ឯអីនៅបន្ទប់សិល្បៈប៉ុន្តែពេលដែលទៅដល់ហ្នឹងហើមមិនឃើញឡើយឯងចង់ប្រែងយើងមែនឥឡូវអត់ដឹងទេសុំទោសយើងមកគ្នាអណេះហាពេលរៀបបានលើរឿងនឹងម្ដងម្ដងប៉ះតង្កេះផ្លូវចិត្តហ្មងណាដោយសារតែនាងបានគិតថាហេសុងហ្នឹងស្លាប់ដោយសារតែនាងអញ្ចឹងហើយនាងក៏បាននិយាយថាឯងប្រឡាក់មកវិញហ្នឹងដោយសារតែចង់និយាយចឹងមកយើងមែនចង់លើយើហ្នឹងសុំទោសឯងមែនទៅទៅ តើក៏មកបញ្ហាមុខឲ្យយើងឃើញទៀតរួយហើយនាងក៏បានរត់ចេញទៅខាងក្រៅបាត់នាងណាសោកចិត្តមកអង្គុយយំក្បែរមាត់ទន្លេតែម្នាក់ឯងរហូតដល់មានកង្កែបតែម្ដងស ਾਇ រឿមក៏បានលើកបោះក្រៅយ៉ាងបានឃើញបន្តិចបន្ទាប់ពីហេសុងបានស្លាប់ហើយអ្នកគ្របគ្នាហ្នឹងណាបានគិតថាហេសុងហ្នឹងគឺជាគិតកោហើយក្មេងៗឯនេះវិញណានាំគ្នាយកដុំថ្មមកគប់ផ្ទះហេសុងហ្នឹងឡើងបែកកញ្ចក់អស់រលីងទៀតចောင်းវល់ណានាងប្របាក់ចិត្តខ្លាំងណាស់សមាជិកក្រុមសាររបស់ហេសុង ថាតើបងខ្លួនឯងហ្នឹងគឺជាឃាតកតអីណានេះនៅបច្ចុប្បន្ននេះវិញហេសុងហ្នឹងហបានចេញមកខាងក្រៅផ្ទះហើយគេក៏បានឃើញបងអូនទី4របស់គេនៅពីមុខផ្ទះឡមមបងអូនទី4នេះវិញគ្រាន់តែបានឃើញបងខ្លួនឯងហើយគេស្មានតែជាខ្មៅយោអញ្ចឹងហើយគេខំប្រឹងរត់គេចផងឬហើយក៏រត់ច្កងសុំតោះទៀតគេថាខ្ញុំសុំតោះគ្រប់យ៉ាងតើតទៅវិញទៅកុំបរិហាញមុខឲ្យខ្ញុំឃើញទៀតជីវិតខ្ញុំដណ្ដាបែបនេះមកពីខ្ញុំណាស់មានបងឯងជាឃាតកគេនិយាយបែបនេះរ ហើយມັນអស់ចិត្តហេតុហ្នឹងក៏បានទូរស័ព្ទទៅសួរហៅបងយើងគឺជាគិតតកមែន ប្រៀបយើងមកតាយើងបានសម្លាប់មនុស្សមែនទេដូចនេះហើយហោបាងនោះក៏បានមកជួបជុំនឹងហេសុងបន្តិចតើគ្រាន់តែបានជួបគ្នាភ្លាមហេសុងនោះក៏បានរៀបរាប់តាមដំណាដំណរប្រាំចឹងទៅតាមពរថាគេមិនមែនជាឃាតករទេគេចង់តែជួយកូនសប្រុសនោះហ្នឹងតាហើយគេហ្នឹងទៅសម្រាប់សប្រុសនោះដើម្បីអ្វីហេសុងបញ្ជាក់ទៀតថាយើងត្រូវឡានបុកនោះណាដែលសាតែយើងត្រូវរង់ចាំជំនួយហោបាងគេក៏មិនជឿថាហេសុងនោះគឺជាឃាតករដែរប៉ុន្តែគេបានប្រាប់ថាមនុស្សគ្រប់គ្នាហ្នឹងបានគិតថាឯងហ្នឹង តបថានាងកត់ថារឿងកាក់លានតែប៉ុណ្ណឹងឯនេសាតែនាងអាយៗចូលទៅបត់បិទសិល្បៈនាងកត់ថាឯងហ្នឹងស្លាប់ដោយសារតែនាងតាំងពីពេលហ្នឹងមកនាងបដាកាតត្អូញជាមួយនឹងពួកយើងទាំងអស់ហើយយើងក៏បានឬសោទៀតថានាងបានតែជាមារផ្លូវចិត្តទៀតផងជីនជួបានប្រាប់យើងឲ្យដឹងចងវរនោះថែមទាំងរអលួយមកបងថ្លៃប៉ែតពេលដែលយាយឯងចូលសម្ណានៅពេទ្យសង្គ្រោះបន្ទាន់នាងបានតែខ្ជិលលួយគេមកយ៉ាងច្រើនហេសុងគេមិននឹកស្មានថារឿងរ៉ាវហ្នឹងទៅជាយ៉ាងនេះសោះគេស្មានតែចងវរហ្នឹងច चपेट លួយរឿងអីតាពិតហ្នឹង चपेट លួយហ្នឹងដើម្បីតែរអលួយមកជួយយាយ គេសារឿងក៏បានកាត់មកបង្ហាយពីចង្វាន់ឯនេះវិញនាងហ្នឹងក៏ប៉ុន្តែរើសំលៀកបំពាក់ចេញពីផ្ទះហ្នឹងហ្នឹងហើយដោយសារតែនាងអាចមានលុយបងថ្លៃផ្ទះឯគេរួយហើយយើងក៏បានឃើញហេសុងហ្នឹងរត់មកចង្វាន់យ៉ាងបញ្ញាក្រាន់តែគេចូលមកដល់ក្នុងផ្ទះភ្លាមគេក៏បាននិយាយថាវាមិនមែនជាកំហុសឯងទេដែលធ្វើឲ្យយើងស្លាប់នោះហើយយើងក៏មិនមែនជាឃាតករដែរដូចនេះហើយឯងឈប់រត់តាទៀតទៅចង្វាន់ហ្នឹងมันបានតបតោអ្វីទេមានតែសម្រាប់ទឹកភ្នែកតែប៉ុណ្ណោះហេសុងក៏បានដែរតែជួយទឹក អ្នកហ្នឹងណាលែងយល់ច្រឡំទៅលើគ្នាទៅវិញទៅមកហើយមែនអត់ភ្នាក់ងារនេះដែរក៏បានឆ្លេះត្រឹមហ្នឹងឯងអ្នកទាំងអស់គ្នាដូចនេះរងចាំតាមដានទស្សនានៅភ្នាក់ងារក្រោយទាំងអស់គ្នាទៀតណាជាចុងក្រោយនេះដែរអេឌមិនក៏សូមអរគុណទៅដល់ហ្វេនមីនដែរបានស Suppor តអេឌមិនគាត់មានឈ្មោះថាជួនប៉សៀងគាត់បាន Suppor តអេឌមិនម្ដងទៀតហើយនេះគាត់បានទៅសេថាសម្រាប់រឿងថ្មីណាអេឌមិនឆ្លိုင်អេឌមិនខ្លាំងខ្លាំងចាអរគុណច្រើនណាឆ្លိုင်ដូចគ្នាអូខេអញ្ចឹងរងចាំជួបជ